ហើយព័ត៌មានល្អសម្រាប់អលូនអ្នកគឺព័ត៌លឿងដែលជាព័ត៌មួយនាំមកនៅភាពផុងស៊ុយសំណាងល្អជួបដល់ប្រមាណពលទាំងអស់គ្នាមិនមានបញ្ហាលំបាកអ្វីមួយមករះស្ទះនោះទេតែមកភាពជោគជ័យកកបល្អប្រសើរហើយនៅក្នុងថ្ងៃនេះផងដែរបាទឥឡូវនេះទៅកើតនៅក្នុងឆ្នាំជួតឆ្នាំមមីឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នយកចិត្តដាក់ចំពោះគ្នាឲ្យបានខ្ពស់ទៅពីការល្អប្រសើរបំផុតមិនមានបញ្ហា
កុំភ្លេចខមមិនលេខសំណាងអ្នកគឺលេខ568ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរ។
បាទជាបន្តមកទីនេះជុំណោះពុកម៉ែបងប្អូនទូទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំផ្សេងជោគជ័យតារិស័យរបស់អលនីនៅក្នុងបាត់ថ្ងៃនេះឃើញថាលោកជាមជ្ឈមនៅក្នុងថ្ងៃនេះលោកអ្នកមានបាត់ការសប្បាយចិត្តសប្បាយកាយគូសមហើយដើម្បីធ្វើអ្វីក្រោយតែងតែមានភាពបាទស្រស់បំព្រងជានិច្ចហើយចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំសន្សំទៅមុខអត់មានការថយក្រោយទេ មានការរីកលូតលាស់សន្សំសន្សំទៅមុខអត់មានការថយក្រោយទេហើយការកប់ការងារតែងតែទទួលរងសម្ពាធច្រើនបន្តិចតែក៏មានភាពសក្រមល្អប្រសើរបាទជាលោកអ្នកប្រកបមុខរបររកទិញដូរជួបលើបញ្ហាប្រទាំងប្រទើសច្រើនហើយផលលំរៃទីសោតក៏ហូរចូលរាភិបតានតឹងណាស់រីឯបញ្ហាស្នាប្រស្រ័យកំឡោះក្រុមមានការរីកលូតលាស់ទៅមុខនិងកំពុងមានភាពអែមល្ហែមល្អចំពោះគ្នាប្រប្រៃមានបញ្ហាអ្វីៗមករ៉េស្ទេនោះទេនៅលោកអ្នកឈានរក ភាពជោគជ័យកកកបល្អប្រសើរគួរទីកក់ក្រៅទាំងអស់គ្នាប៉ុន្តែលោកអ្នកសូមកំភ្លេចកមិនលេខសំណាងមកគលេបានរយ៦៩នៃជលេខសំណាងហុងស៊ុយល្អប្រប្រៃមកជាបន្តមកទីនេះចំណាល់អលនីនិកានៅក្នុងឆ្នាំមីជោគជ័យតារិស័យរបស់អលនីនៅក្នុងមួយថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះ យន្តបាល់នេះបានធ្លាក់ស្រុតចំលហើយធ្វើដំណើរជីវិតរបស់លោកអ្នកជួបនូវភាពប្រទាំងប្រទើសនិងមានការកម្មចិត្តច្រើនដូចនេះត្រូវជាអត់មុតខ្លះទៅប្រសើរចំណែកបញ្ញាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរពីព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងហើយការបង្កមុខរបររកទទួលទានានាជួបប្រយ័ត្នអំពីក្រុមនោះអាចឲ្យមួយនឹងកើតមានការក្រៅក្រហាយបង្កជាជំនួសវិជ្ជាមួយអ្នកដតីកាលឡើងហើយការធ្វើដំណើរទី ជាទីឆ្ងាយអបរិយ័តអំពីការជួយយកកសាគេព្រោះចរន្តយគុណមកបដូរជាទោះវិញបាត់តែបំណោះហើយរីឯបញ្ញាស្នាប្រស្រ័យកំឡោះក្រុមមកពុំមកមកក្រៃវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រប្រៃមានឧបសគ្គអ្វីៗមករ៉េស្ទេនោះទេតែមកភាពជោគជ័យល្អប្រសើរការរកស៊ីផ្លត់ទឹកផ្លត់គោផ្លត់កាក់ក្តីក៏ទទួលបាននៅផលកំរៃយ៉ាងគួរទីពេញចិត្តមានឧបសគ្គរីឯស្ទេនោះឡើយសូមកំភ្លេចខមមិនលេខសំណាង បាទជាបន្តមកទីនេះចំណាល់អលនីនិកានៅក្នុងឆ្នាំមីជោគជ័យតារិស័យនៅក្នុងមួយថ្ងៃនេះខើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះផងដែរឌូរិស័យរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះលោកនេះធ្វើអ្វីមួយតែងតែទទួលអនុភាពបាទជោគជ័យកកបល្អប្រសើរគួរឲ្យទីកក់ក្តៅទាំងអស់គ្នាមិនមានបញ្ហាលំបាកអ្វីមួយចោទជាបញ្ហាបង្កជាចំនួនណាមួយកើតឡើងនោះទេហើយបើការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីក៏ទទួលបាននៅផលកំ
ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរ បាទជលនីបកមកប្របរកស៊ីជញ្ដូវវិញជួបលើបញ្ហាប្រទាំងប្រទើសច្រើនហើយផលកំណៃទីសោតក៏ហូរចូលរាភិបតានតឹងណាស់រីបញ្ហាសនប្រសិទ្ធិកំឡោះកម្មមានការបារិចលូលាស់ទៅមុខនិងកំពុងមានភាពអែមហែមឡើយចំពោះគ្នាប្របីសូមឲ្យលោកអ្នកធ្វើកិច្ចការងារអ្វីៗនឹងបាននៅលទ្ធផលល្អប្រសើរទាំងអស់គ្នាសូមខមមិនលេខសំណាងបាទគឺលេខ 555ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរ បាទធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្រីសុខសេមសានិសិមមួយដងរីបញ្ញាស្នាប់ប្រស្រីកំឡោះក្រមុំពុកម៉ែម៉ាយក្តីវិញនោះមានភាពស្រស់ស្រាយផ្អែមល្ហែមឡយចំពោះគ្នាប្របីបើមានឧបសគ្គអ្វីៗមករៀងស្ទេនទីនៅលោកអ្នកជិនរបៀបជោគជ័យទាំងអស់គ្នាហើយសូមបានកំភ្លេចខមមិនលេខសំណាងបាទគឺលេខ 965ដែលជាលេខសំណាងហុងស៊ុយល្អប្របី ជាបន្តមកទីនេះចំណល់អលនីដេកានៅក្នុងឆ្នាំចរជោគយុទ្ធរិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមធ្យមបាទនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកបានល្អជាមធ្យមដូច្នេះលោកអ្នកធ្វើអ្វីមួយក៏ដោយជួបភាពល្អផ្សារមួយចំនួនមិនមានបញ្ហាអាក្រក់ណាមួយកើតឡើងនោះទេហើយការធ្វើដំណើរ
បាទទីជិតទីឆ្ងាយវិញនោះជួបភាពសក្តិដំដោយសំមួយដងហើយរីបញ្ញាសារៈប្រស័យកំឡោះក្រុមមុំពុំមកដីបាទមានភាពស្រស់ស្រាយប៉ែមហែមឡយចំពោះគ្នាប្រប្រៃមិនចោតជាបញ្ហាអ្វីៗមករេស្ទះលំបាករាល់កិច្ចការងារនោះឡើយតែមានភាពជោគជ័យកកបលបផ្សើហើយការរកស៊ីផ្លត់ទឹកផ្លត់គោកផ្លត់កាសក្តីក៏ទទួលបានផលកំរៃក្រាន់យីទីពេញចិត្តមិនមានបញ្ហារេស្ទះនោះទេប៉ុន្តែលោកនេះទាំងអស់គ្នាសួរកុំភ្លេចទាំងអស់គ្នាទីនេះខមមិ
ទូទាំងអស់គ្នាសូមតំណាងស្ដាប់នៅអគ្នាសូមប្លែកខមមិនលេខសំណាងនិងខមមិនសាធុសាធុទាំងអស់គ្នាសូមស្ដីសុខសូមសំណាងល្អឥឡូវនេះខ្ញុំបាទសូមអរគុណសូមគោរពលា